គ្រប់ជម្រាបសួរបងបងតាមបណ្ដាញសង្គមទាំងអស់គ្នាចាវិលមកជួបនឹងខ្ញុំជាថ្មីទៀតហើយឃើញថាមួយរយៈនេះមួយមួយក៏សួរច្រើនមែនតែនតកតងទៅនឹងប្រភេទថ្នាំបន្តក់ណាតើគួរប្រើប្រភេទថ្នាំណាល្អក្នុងខែនេះនិយាយរួមទៅខ្ញុំសូមណែនាំពីរប្រភេទនេះតែម្ដងណាគឺអឺប្រភេទនេះគឺជាប្រភេទថ្នាំ Flow Dog អ្នកទាំងអស់គ្នាប្រភេទនេះគឺល្អប្រើខ្លាំងខ្លាំងប្រភេទនេះភាគច្រើនខ្ញុំលក់ដាច់ខ្លាំងទៅលើប្រភេទពួកមន់ស្រែណាពុកម៉ែបងប្អូនអ្នកគ្នាតែប្រភេទមន់ជុលមន់ធំយើងប្រើបានដូចគ្នា ភេទទាំងពីរហ្នឹងគឺត្រូវទៅនឹងសកុបផ្ដាសាយអាសន្នរោគរាកសរាកខៀវទន្ដៃទន់ជើងគឺយើងអាចប្រើបានហើយបើ flow សាលគឺកបទៅនឹងជំងឺផ្លាស់ប្ដូរអាកាសធាតុណាអ្នកនរគ្នាម្ដងក្តៅម្ដងជែកយើងអាចប្រើបាននិយាយរួមទៅ flow ដុកនិង flow សាលគឺប្រើបានដូចគ្នាតាក់ទងទៅនឹងការពារនិងព្យាបាលហើយបើនិយាយពីគុណភាពគឺល្អភាគច្រើនមួយមួយគាត់ប្រើ flow សាលគាត់ចង់សាកមកប្រើ flow ដុកវិញក៏បានដែរមួយមួយណាគឺល្អប្រើដូចគ្នាហើយបើនិយាយទាំងសមាសភាពនិយាយពីគុណភាពនិងតម្លៃគឺប្រហាក់ប្រហែលគ្នាទេណាមួយមួយហើយសម្រាប់មួយមួយដែលមានចំណាប់អារម្មណ៍ចង់ធ្វើការជាវអាចទំនាក់ទំនងបានតាម Telegram ដែលខ្ញុំដាក់នៅលើវីដេអូនេះតែម្ដងអរគុណ។